បាទដាក់ត្រឹម10ទៅបានហើយបាទចុះសំណួរសួរថាតើទំហំប៉ុណ្ណឹងបាននៅអញ្ចឹងយើងចង់បរិបាទខ្ញុំសូមបង្កើត file Photoshop មួយបាទកន្លែងនេះគឺយើងឧទាហរណ៍ថាវានៅក្នុង print នេះចោះខ្ញុំឧទាហរណ៍ណាបាទអញ្ចឹងនៅក្នុង print ហ្នឹងក៏យើងអាចកំណត់បានដែរបងបងតែបើអត់ទេយើងចុចកន្លែងណាខាងដើមនេះ recent នេះក៏បានដែរអីទេហើយយើងដូរកន្លែងនេះមកយើងដាក់100បាទ100 cm ហើយកម្ពស់វាយើងដាក់20 20ហ្នឹងគឺបាទ20សង់ទីម៉ែត្រណាបាទឬក៏យើងថាដូចតូចពេកយើងដាក់22ឬក៏23អញ្ចឹងទៅបាទដាក់23អញ្ចឹងទៅឲ្យធំជាងក្រដាសអឺកម្ពស់ក្រដាសសផ្ដេកតិចបាទដាក់ប៉ុណ្ណឹងបានហើយដាក់23បានហើយណាបាទប៉ុណ្ណឹងហើយកន្លែងនេះយើងយក RGB សុំទោសយក CMYK ទៅហើយបងបងកន្លែងនេះគឺ resolution ខ្ញុំសូមឲ្យបងដាក់ទៅ120ឬក៏72បានហើយដោយសារកុំព្យូទ័រខ្ញុំមាន RAM ខ្ពស់ដែរបាទអញ្ចឹងខ្ញុំដាក់ដល់300ដើម្បីបងបងឃើញច្បាស់ណាបាទប៉ុណ្ណឹងបានទេបងអញ្ចឹងយើង create ទៅអញ្ចឹងកន្លែងនេះគឺយើងត្រូវធ្វើមិនទៀតបងបងមើលបន្ទាត់លើនេះនេះបន្ទាត់នេះយើង mouse ស្ដាំលើវាយកសង់ទីម៉ែត្របងបងណាដើម្បីយើងស្រួលបាទអញ្ចឹងយើងរំលឹកជាគុណចាស់យើងណាតែយើងកុំទាន់យើង save as សិនចុច file យកពាក្យថា save as សិនបងបងណាបាទអញ្ចឹងពាក្យស្លោកនេះខ្ញុំលុបចេញសិនបាទតោះយើងដាក់ពាក្យស្លោកហ្នឹងមកតែដាក់ D7 ផងបាទបាទ D7 បាទអញ្ចឹងខ្ញុំ save សិនបាទប៉ុណ្ណឹងបានហើយនេះប៉ុណ្ណឹងខ្ញុំបិទខ្ញុំទៅរកមើល file ខ្ញុំនៅណាបាទនៅក្នុង D7 បាទអញ្ចឹងបើកវាវិញមកបាទហើយ OK អញ្ចឹងឥឡូវឧទាហរណ៍ថាយើងមកចាក់ពណ៌នេះបងបងឥឡូវថ្ងៃនេះនិយាយពីការចាក់ពណ៌បងបងឃើញពណ៌នៅលើនេះពីរនេះនេះឃើញពីរនេះនេះឃើញអត់មានពណ៌ស្វាយនិងពណ៌អីពណ៌អីគេបងបង ពណ៌ស បាទ ពណ៌ អញ្ចឹងអឺស្វាយនិងសបាទខ្ញុំនិយាយពីអឺចាការចាក់ពណ៌តិចណាបាទអញ្ចឹងអឺការចាក់ពណ៌គឺយើងចាក់បែបនេះបងបងណាអញ្ចឹងមានអឺ Alt បាទ Alt backspace ហើយនិង control backspace អញ្ចឹងបើសិនបងចុច Alt backspace វានៅលើបាទហ្នឹងគេហៅ foreground ដល់ពេល control backspace អាហ្នឹងគេហៅ back គេបងបងបាទតោះអញ្ចឹងឥឡូវយើងចាប់ផ្ដើមឥឡូវនេះឃើញខាងពណ៌ខាងលើនេះគេហៅថា for បាទឥឡូវគេហៅ foreground foreground set foreground color ដល់ពេលអានេះ background បាទចាលើនេះ alt អានេះ control អញ្ចឹងបើសិនបងចង់ដូរពណ៌ស្វាយពណ៌ស្វាយលើនេះឃើញអត់អញ្ចឹងយើងចុច alt ជាមួយអីគេបងបងជាមួយ back អី alt នេះបាទ alt ឆ្វេងជាមួយ back backspace មកតោះចុច alt back space ឃើញដូរពណ៌ស្វាយទេបងឃើញដូរអត់ចឹងឥឡូវខ្ញុំដូរពណ៌សនេះអានេះចុចលើវាមកណាបងបងចុចលើពណ៌នេះខាងក្រោយនេះ background នេះបងបងដូរមកឥឡូវយកពណ៌ក្រហមបាទអញ្ចឹងបើយើងចង់ដូរពណ៌ហ្នឹងដាក់លើលើ background project របស់យើងនេះ banner របស់យើងនេះពាក្យស្លោករបស់យើងនេះអញ្ចឹងបងបងចុចខាងក្រោយនេះដូរអាពណ៌ក្រហមនេះគឺយើងចុច control back backspace មកជាមួយចុច control back backspace ឃើញបានទេបងបងបងចឹងចង់ចង់ដូរអាពណ៌ពណ៌នេះដាក់ទៅពណ៌បៃតងបងបងចុចឲ្យចំវាទៅយកពណ៌បៃតងរៀងដិតអីតិចទៅណាបាទពណ៌បៃតងចេះទៅបាទអូសបានបងបងអូសទៅបាទ OK ប៉ណ្ណឹងមកយើងចុចនៅលើនេះចុច alt backspace មកបានទេបងបងបងតែឥឡូវខ្ញុំ បា ថា ទបាទ ខ្ញុំអត់ចង់ទេខ្ញុំចង់បានតែផ្ទៃសឯងបាទយកទៅបងអត់អីទេយើងដូរមកនេះយើងចុចលើវាមកបាទយើងយកផ្ទៃសមកវិញអញ្ចឹងបើវានៅខាងលើយើងចុចអីគេចុច alt back alt back space នេះ alt back space ដើម្បីដូរអាលើនេះពណ៌សនេះ alt back space មកណាបងបង OK នៅប៉ុណ្ណឹងបានហើយយើងមិនបាច់ដាក់ពណ៌អីផ្សេងទេយើងដាក់ពណ៌ហ្នឹងសិនតោះអញ្ចឹងដើម្បីទៅធ្វើឲ្យមានភាពងាយស្រួលបងបងចាំបានអត់ដាក់ margin យើងចូលទៅក្នុងអីគេដាក់ margin ណោះចូលក្នុងអីគេដាក់ margin ហើយនឹងដាក់ហៅថា guide layout ហ៎ចូលអីគេចូលទៅក្នុងអីបងបងយើងមិនចូលក្នុង view មែនអត់ ហើយយើងយកពាក្យ guide ហើយយកពាក្យ new guide គេបងបង new guide layout មិនបានខ្ញុំប្រើអាហ្នឹងដោយសារចេះបងបងពេលយើងធ្វើការ design ជាមួយបានសរសើរពេលយើងដាក់ហ្នឹងទៅពេលយើងទាញសុំមកចូលមកឆក់អត់បងបងពេលយើងយកក្បាច់មកទៅរៀបយើងយើងឃើញវាស្មើអត់ ស្មើគ្រូ។ OK អញ្ចឹងឥឡូវដោយសារតែ banner ហ្នឹងគឺប្រវែងវាដល់ទៅ1ម៉ែត្រអញ្ចឹងខ្ញុំខ្ញុំដោះជួរឈរដល់អីចេញណាបាទយើងមិនដាក់ទេជួរឈរជួរដេកនេះអញ្ចឹងឥឡូវខ្ញុំដាក់2សង់ទីម៉ែត្រចុះបាទ2សង់ទីម៉ែត្រសងខាងអស់ហើយអញ្ចឹងដាក់1.5ណាបងបងយើងដាក់1.5ទៅបាទអឺ1.5ទាំងអស់ណាបាទ1.5ទាំងអស់ទៅឲ្យរាងធំតិច ហើយខ្សែបន្ទាត់នេះបងបងអាចរើសបានចង់បានពណ៌អីយកពណ៌ក្រហមយកទៅចង់យកខៀវខៀវទៅបានទេបងបង OK មក OK ហើយតនឡៃនេះបងបងតនអត់អានេះតុកកែមនេះតុកកែមនេះគៀននេះអានេះឆ្វេងលើក្រោមស្ដាំចុច OK មកបានទេបងតោះអញ្ចឹងយើងធ្វើប៉ុណ្ណឹងហើយយើង save មួយសិនមកបានយើងទៅធ្វើអីទៀតទៅទាញក្បាច់ចូលមកបងបងសុំណាបាទទាញមកតម្លាក់វាចុះក្រោមបន្តិចមកបាទនេះបាទបាទតម្លាក់វាចុះក្រោមបន្តិចបាទចូលសោះមកឥឡូវស្រឡាញ់ក្បាច់មួយណាជាទូទៅបើសិនពណ៌សអញ្ចឹងយើងអត់ដាក់ក្បាច់ពណ៌មាសទេមើលអត់ឃើញទេអញ្ចឹងបងបងអាចប្រើពណ៌នេះពណ៌នេះបានណាបាទអញ្ចឹងយើងទាញវាចូលមកឲ្យចេញពាក្យ copy បាទប៉ុណ្ណឹងមកយើងចាប់អូសតម្លាក់ចុះក្រោមហើយបងបងប្រើ move tool ចាប់អូសវាចូលទៅណាបាទម្ដងទៀតបាទម្ដងទៀតខ្ញុំធ្វើឲ្យមើលម្ដងទៀតខ្ញុំបិទវាសិនដូចញញ៉ៃដល់ហើយនេះបាទខ្ញុំបើកម្ដងទៀតណាបងបងបាទខ្ញុំទាញក្បាច់ចូលមកបាទនេះខ្ញុំតម្លាក់ចុះក្រោមបន្តិចណាបាទបន្តិចចឹងបានហើយទាញចូលឲ្យចេញពាក្យ copy មកបងបងទាញចឹងហើយយើងទាញតម្លាក់ចុះក្រោមណាបាទហើយយើងប្រើឧបករណ៍ move tool ដើម្បីចាប់អូសចូលហ្មងទៅបាទចាប់ឲ្យចំបាទ OK ប៉ុណ្ណឹងអានេះខ្វែងកុំទុកបងបងណាខ្វែងវាទៅបាទអញ្ចឹងអានេះយើងបានហើយនេះបានហើយនេះ OK បាទអញ្ចឹងដើម្បីកុំឲ្យខូចទ្រង់ទ្រាយយើង convert វាទៅអីគេបងបង convert ជា smart object ណាបាទ convert វាទៅ smart object convert to smart object បាទហើយយើងចុច control T មួយមកបាទអញ្ចឹងអានេះមាន link អត់បងអត់ link អញ្ចឹងដាក់ link ឲ្យហើយមកចុច alt ព្រមមកមើលមកសមហ៎បងបងបាទចុច control បូកតិចមកបាទចុច space ឲ្យចាប់អូសមកឆ្វេងតិចមកបាទឥឡូវខ្ញុំដាក់ប៉ុណ្ណឹងតោះមើលឥឡូវខ្ញុំបានប៉ុណ្ណឹងហើយនេះឥឡូវខ្ញុំបិទ keyboard សិនដើម្បីវាកុំឲ្យលឺប៉ែកប៉ក់ប៉ែកប៉ក់ហ្នឹងបាទខ្ញុំបិទអា keyboard on screen តិចសិនបាទអញ្ចឹងឥឡូវយើងឧទាហរណ៍តែឥឡូវយើងបានបានបាន frame ឥឡូវខ្ញុំបិទបិទ frame ហ្នឹងនេះបាទបិទក្បាច់ហ្នឹងអញ្ចឹងបានក្បាច់នេះបងបង rename វាណា rename ដាក់វាមកក្បាច់នៅឆ្វេងអញ្ចឹងខ្ញុំដាក់ថាខ្ញុំតាងដោយឆ្វេងចុះបងបងណាបាទដាក់ left អញ្ចឹងទៅបាទក្បាច់យើងដឹងតែក្បាច់ហើយអាហ្នឹងបាទអញ្ចឹងយើងត្រូវដាក់3ជ្រុងទៀតមែនទេបងបងនេះយើងត្រូវខាងនេះ2ទៀតមែនទេបងបងមែនអត់អញ្ចឹងយើងត្រូវ copy វាប្រហែលដងទៀតបងបង copy វាប្រហែលទៀត copy 3ដងថែមទៀត បាទអញ្ចឹងខ្ញុំចុច control J មកបានមួយសិនកុំទាន់ណាចានេះខ្ញុំដាក់ដាក់ថា right ស្ដាំបងបងណាបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀប group folder មួយទៀត OK តោះអញ្ចឹងខ្ញុំចុច control J សុំទោស control J រួចហើយ control T លើវាមកអាស្ដាំនេះបងបងទាញវាមកស្ដាំមកនេះបាននៅ tick មកកុំតែយើងត្រូវត្រឡប់វាត្រឡប់វាមកបែរមកឆ្វេងវិញមែនទេបងបងមែនអត់ចឹងឈរលើ layer right ហ្នឹងនេះខាងស្ដាំនេះ control T ទៀតមកបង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 ម៉ៅស្ដាំបងយកពាក្យថា flip hurry អីគេនេះបងបង flip អីគេបាទ flip horizontal បាទណាបងម្ដងទៀតខ្ញុំធ្វើឲ្យធំតិចបាទអញ្ចឹងយើងយើងយើងត្រឡប់វាអញ្ចឹងខ្ញុំចុច control T បងបងមើលនេះម៉ៅស្ដាំយើងយក flip អីគេ flip អីគេនេះ Horizontal បាទបើត្រឡប់វាពីលើចុះក្រោមគឺ vertical យើងនឹងត្រឡប់វាមួយសារទៀតឥឡូវអត់ទេយើងយក horizontal សិនបាទបាទអញ្ចឹងអាហ្នឹងឯងគឺការត្រឡប់ណាបាទត្រឡប់ layer បាទ តោះអញ្ចឹងបងបងកន្លែងហ្នឹងយើងត្រឡប់វាទៀតមកណាបាទត្រឡប់វាមកនេះអញ្ចឹងបងបងមើលមើលនេះឃើញវាប្រច្រាស់ហ៎បងបងបាទអញ្ចឹងយើងត្រឡប់វាអញ្ចឹងខ្ញុំ control T លើវាម្ដងទៀតបងបងមកស្ដាំយកពាក្យ flip horizontal មកបាទនេះបើសិនបែបនេះក៏តែយើងត្រូវត្រឡប់វានេះវិញ vertical នេះមកវិញណាហើយយើងមកស្ដាំយក horizontal អញ្ចឹងបងបងអាចចុចវាបានឥឡូវវាត្រូវគ្នានៅ tick មកវាត្រូវគ្នានៅបងបងត្រូវនៅនេះឆ្វេងស្ដាំឥឡូវខ្ញុំដាក់ថា top ត្រូវ left top right អញ្ចឹងខ្ញុំយកអាស្ដាំនេះដាក់ top right control J មកនេះចេញមកហើយអញ្ចឹងបងបងដាក់ថា top បាទ top right អញ្ចឹងទៅណាបាទយើងចុច control T លើអា top right ហ្នឹងអូវាឡើងមកលើមកបាទអញ្ចឹងយើងត្រឡប់វាត្រឡប់ vertical វិញបងបងឡើយនេះណាបាទយើងចុច control T លើ top right នេះមកនេះឃើញ layer ខ្ញុំឈរលើ top right បងបងឃើញអត់ top right ហ្នឹងគឺខាងលើខាងស្ដាំអញ្ចឹងមកស្ដាំយក vertical វិញមកបត់មកក្រោមបានទេបងបាទឡើយនេះក៏ចឹងដែរឥឡូវ left ម្ដង left ខ្ញុំចុច control J បាទអញ្ចឹងខ្ញុំដាក់ top left top left ហ្នឹងគឺខាងឆ្វេងបាទខាងលើបាទសូមចុច control T លើវាមកដើម្បីអូសវាឡើងទៅលើបាទអូសឡើងទៅលើហើយបងបងមកស្ដាំលើវាទៀតមកយក flip vertical វិញបាទបាននៅបងបងប៉ុណ្ណឹងបានទេបានអត់អញ្ចឹងអក្សរយើងចាប់ដើមសរសេរក្នុងនេះOK នៅបងបងបាននៅបាទអញ្ចឹងឈរលើ background មកបងអក្សរឈរលើ background ចាំសរសេរណាអញ្ចឹងខ្ញុំមកស្ដាំយកពាក្យថា horizontal type tool នេះបងចុចឲ្យចំកណ្ដាលនឹងមកបាទអញ្ចឹងយើងយកត្រឹមឆ្វេងមកបងបងណាឡើយនេះត្រឹមឆ្វេងបាទហើយដូរពុម្ពអក្សរបាទខ្ញុំដាក់ថាខ្មែរ S Mulai ចោះបងបងណាបាទឲ្យយើងមានដូចគ្នាបាទខ្មែរ S Mulai បងបងចង់ដូរពុម្ពអីដូរទៅអញ្ចឹងកន្លែងនេះបើសិនជាឥឡូវខ្ញុំយកពណ៌ខ្មៅសិនបងបងមើលកន្លែងនេះមួយមួយណាចែបងបងប្រកាសជាចង់បានពណ៌ស្តៀងជាមួយនឹងពណ៌ដូចជាមួយនឹងសុំហ្នឹងមែនទេបងបងមែនអត់ចុះធ្វើម៉េចចឹងបងបងអាចធ្វើចែបងបង select វា select អក្សរយើងមកហើយយកប៊ិចចាក់ពណ៌នេះនេះប៊ិចចាក់ពណ៌នេះគេហៅថា eye dropper tool នេះទៅចុចលើទៅចុចលើអារូបហ្នឹងមកបាទម្ដងទៀតខ្ញុំ select លើអក្សរនេះសិនហើយខ្ញុំ mouse ស្ដាំលើ eye dropper tool ចម្លងពណ៌មកនេះនេះបានហើយបាទបានហើយណាអញ្ចឹងយើង select លើអក្សរមកចុចចម្លងមកនេះវានៅលើអឺនេះអត់មានទៀតណាOK អត់មានបាទអឺយើង select នៅលើពាក្យថា property ម្ដងណាបាទ property បាទ property វាមានពណ៌នេះចុចលើវាមកចម្លងពណ៌វាបាន OK តោះអញ្ចឹងដើម្បីចម្លងពណ៌ងាយធ្វើបែបនេះបងបងណាសរសេរអក្សរចូលសិនអញ្ចឹងបាទកុំឲ្យពិបាកពាក្យស្លោកបងបងនេះបើកពាក្យស្លោកមួយមកពាក្យស្លោកមួយមកបាទតោះអឺតក់តក់ពេញកំពង់ឬក៏មនុស្សឥតវិជាដូចនាវាOK យកចំណេះវិជាជាអាហារប្រាជ្ញាជាអាវុធបាទបងបងគ្រាន់តែ copy វាទៅបាទអាវុធធបងឯងចេះបងឯងរៀនច្រើនចេះច្រើនក៏បានឬក៏យកអានេះក៏បានដែរបាទអញ្ចឹងយើងចូលទៅក្នុងអក្សរឆ្លាក់យើងមកបងបងគ្រាន់តែ select វាអញ្ចេះហើយ control V ទៅបានហើយនេះ បងបងឃើញលឿនអត់យើងមើល layer នេះបាទអក្សរគឺវានៅពីលើ background ណាបងបងនៅលើ background អញ្ចឹងយើងចង់ចម្លងពណ៌ពណ៌ជាមួយអាស៊ុមនេះឲ្យដាក់លើអក្សរធ្វើម៉េចយើងធ្វើអញ្ចេះបងបង select វាហើយបងបងចុចលើ window យកពាក្យ property បាទអានេះ property របស់អក្សរចុចលើពណ៌ខ្មៅនេះបងបងណាចុចលើវាមកហើយយើងយកប៊ិចចាក់តែមុននេះខ្ញុំខ្ញុំសុំបរិចឲ្យហើយសិនតោះព្រាធំតិចឲ្យដឹងពណ៌អីបាទចុច space ហើយអូសមកឆ្វេងតិចបាទខ្ញុំសុំចុច space អូសមកឆ្វេងតិចបាទបាទអញ្ចឹងយើង select ម្ដងទៀតបាទអញ្ចឹងខ្ញុំចាក់ពណ៌លើលើអានេះរូបនេះមកចុចមកបាទកដាលនេះមកបាទនេះចុចឲ្យចំពណ៌ហ្នឹងបាទឲ្យចំពណ៌ទឹកប៊ិចហ្នឹងឲ្យចំកដាលនេះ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 ប្លោះនេះបាទបើយើងចុចអានេះវារៀងព្រាលដោយសារវាមាន drop shadow មានអីចឹងឥឡូវខ្ញុំយកឲ្យចំពណ៌ហ្នឹងហ្មងបាទ OK មកបាទខ្វាយនេះមកណាបាទហើយចឹងអក្សរនេះគឺវាឃ្លាតដោយសារយើងប្រើក្នុង character វាមានការដកឃ្លាអញ្ចឹងបងបងមើល layer នេះបងបងបាទ layer អញ្ចឹងតោះអញ្ចឹងខ្ញុំ select វាកុំឲ្យឃ្លាតយើង select លើវាទាំងអស់ហើយបងបងចូលទៅ window បាទយើងយកពាក្យថា character មកយើងកុំឲ្យវាឃ្លាតអញ្ចឹងបាទនេះវាឃ្លាត50អញ្ចឹងយើងដាក់ត្រឹម10អីទៅបានហើយណាបាទដាក់ត្រឹម10ទៅបានហើយបាទចុះសំណួរសួរថាតើទំហំប៉ុណ្ណឹងបាននៅអញ្ចឹងយើងចង់បរិចបាទដាក់ត្រឹម10ទៅបានហើយបាទចុះសំណួរសួរថាតើទំហំប៉ុណ្ណឹងបាននៅអញ្ចឹងយើងចង់បរិ